និយាយពីថាឡើងជូរអែមហើយស្រួយស្រាប់បងប្អូនឥឡូវយើងមើលខ្ញុំភ្លក់ពិតជាពិសេសមែនទេបងប្អូនអរគុណសម្រាប់ការសម្អាតកៅឈប់នេះគឺប្រើពេលយូរមែនទែនដោយសារតែយើងត្រូវយកវាមកសម្អាតម្ដងមួយណាខ្ញុំសម្អាតបានមកសន្ទុះហើយគឺបានប៉ុណ្ណេះហើយនិយាយទៅគឺត្រូវយកមកចិតសម្អាតអាកន្លែងដែលវាដុះឬកន្លែងនេះហើយយើងកោសលាងឲ្យស្អាតព្រោះថាដើមឈប់នេះគឺវាដុះនៅក្នុងភក់បងប្អូនកុំឃើញដើមវាសសអញ្ចឹងពេលខ្លះគឺវាមានភក់នៅខាងក្នុងនឹងដែរចាហើយខ្ញុំនឹងលាងសម្អាតវារហូតទាល់តែលែងមានពណ៌ខ្មៅខ្មៅចេញមកក្នុងទឹកបងប្អូនឥឡូវនេះខ្ញុំបន្តសម្អាតវាបន្តិចទៀតសិនណានិយាយទៅយើងសម្អាតវាបានស្អាតមែនទែនហ្មងរបស់នេះចាឆ្ងាញ់ប៉ុន្តែថារៀងយ៉ាប់សម្អាតបន្តិចបងប្អូនណាបើសិនជាបងប្អូនណាដឹងពីវិធីសាស្ត្រចាក្នុងការលាងឲ្យវាស្អាតបានលឿនណាសូមកុំភ្លេចជួយខមមិននៅខាងក្រោមវីដេអូនេះប្រាប់ដល់ខ្ញុំផងណាបងប្អូនបើការសម្អាតរបស់ខ្ញុំគឺខ្ញុំធ្វើបែបនេះឯងគឺខ្ញុំយកដើមឈូកមួយមួយហ្នឹងចាក្រអៅឈូកមួយមួយហ្នឹងបងប្អូននេះក្រអៅឈូកយើងម្ដងហ្នឹងយកមកគឺខ្ញុំប្រើស្បៃសម្រាប់ដុសចានឬក៏លាងចានណានេះបងប្អូនពេលដែលខ្ញុំដុសទៅវាជាប់អាសរសៃសរសៃហ្នឹងជាប់សរសៃសរសៃនៅក្នុងស្បៃហ្នឹងវាជួយសម្អាតណានេះខ្ញុំយកវាមកដុសអញ្ចឹងចាដុសវាមកដើមមកដើមគឺដុសទាំងអស់ហ្មងគ្រប់ដើមចាដុសវាមកដើមមកដើមគឺដុសទាំងអស់ហ្មងគ្រប់ដើមបងប្អូនគ្រប់កៅឈប់របស់យើងហ្នឹងដុសវាទៅមកទៅមកនិយាយទៅមកស្អាតណាបងប្អូនហើយបើកន្លែងណាដូចវាក្រិនខ្លាំងខ្មៅខ្លាំងអញ្ចឹងគឺខ្ញុំយកកូនកំបាត់មកកោសណាចាកោសកោសវាអញ្ចឹងបងប្អូនចាហើយការសម្អាតរបស់យើងគឺរៀងស៊ីពេលដែរចាយូរប្រើពេលយូរកោសវាទៅតាមឡើងសហ្មងនេះទៅគឺព្យាយាមសម្អាតវាឲ្យបាន 100% បងប្អូនទោះបីថាយើងសម្អាតវាមិនបាន 100% ក៏ដោយក៏ត្រូវតែព្យាយាមសម្អាតឲ្យបានច្រើនតាមដែលអាចធ្វើទៅបានណាព្រោះថាដូចខ្ញុំបញ្ជាក់មុននឹងអញ្ចឹងវាដុសនៅក្នុងភក់បងប្អូនអញ្ចឹងនេះអាក្នុងដើមវានឹងវាមានចន្លោះបើទឹកហ្នឹងអញ្ចឹងហើយភក់គឺវានៅក្នុងនឹងមានចាំមើលខ្ញុំយកដើមណាមួយដែលមានឆ្នូតខ្មៅនឹងដើមខ្ញុំចាត់បង្ហាញបងប្អូនគឺមានភក់នៅក្នុងនឹងចាតែកន្លែងនេះវាដុះបន្តមកកន្លែងទៀតណាតែមានរឿងមានអីបងប្អូនចាត់សម្អាតវាទៅចឹងនេះបងប្អូនដោយដើមនេះបងប្អូនមើលពីក្រៅទៅឃើញវាពណ៌សចាតែនៅក្នុងហ្នឹងមានដីហ៎បងប្អូនពួកយើងមើលទៅឃើញខ្មៅដំដំអញ្ចឹងចាំមើលខ្ញុំចាត់បង្ហាញបងប្អូនមើលនេះឃើញហ៎បងប្អូនដីហ៎ដីនៅក្នុងដើមរបស់វាហ្មងចាយើងមើលទៅឃើញដីហ៎ឲ្យមិនមានតែកន្លែងគល់ហ្នឹងណាមកដល់កណ្ដាលនេះក៏មានដីដែរនិយាយតែដោយសារតែវាមានចន្លោះដែលវាបើទឹកណាបងប្អូននេះឃើញគឺដីរត់មកដល់នេះដីចាអញ្ចឹងគឺទាមទារឲ្យបងប្អូនអស់គ្នាលាងសម្អាតឲ្យបានស្អាតណាហើយចំពោះការយកទៅធ្វើជ្រូកនេះផងដែរ
ចាយើងកុំប្រើកំបិតមកចិតវាព្រោះយើងអាចមើលមកផ្លែអញ្ចឹងឃើញសអញ្ចឹងយើងអត់ដឹងថាវាខ្ចីឬចាស់ហីបងប្អូនដឹងតែខ្ចីទាំងអស់ហើយមើលទៅប៉ុន្តែនៅពេលដែលយើងយកមកកាច់គឺវាមានកន្លែងស្វិតហើយនិងកន្លែងផុយអញ្ចឹងខ្ញុំកាច់ឲ្យបងប្អូនមើលឥឡូវខ្ញុំកាច់ខាងគល់ចាកាច់ទៅវាស្វិតនេះទាញអត់ចង់បាច់ទេបងប្អូនឃើញទេទាញអត់ចង់បាច់ទេអញ្ចឹងបើសិនជាយើងកាត់កបិតអីយើងអត់ដឹងអាចាស់ណាខ្ចីទេតើយើងកាច់វាយើងយកដៃកាច់ចាអញ្ចឹងយើងកាច់យកតែកន្លែងដែលខ្ចីខ្ចីទេហើយយើងកាច់វាដូចយើងកាច់ផលិតកាច់អីស្លអញ្ចឹងណាចារៀងវែងវែងអញ្ចឹងមកកាច់បដាសបដាទៀតទៅចានេះអញ្ចឹងណាហើយឬមិនអញ្ចឹងទេបងប្អូនអាចចិតវាជាសរសៃក៏បានដែរគាត់ថាយើងរៀងចំណាយពេលបន្តិចចិតវាជាសរសៃពុះវាអញ្ចឹងចាពុះវាអញ្ចឹងរៀងវែងវែងអញ្ចឹងណាបងប្អូនយើងធ្វើអញ្ចឹងគឺស្អាតទៀតពេលដែលយើងលាងទៅជ្រះដីជ្រះអីនៅក្នុងដើមវាអស់ហ្មងចាគាត់ថារៀងប្រើពេលយូរបន្តិចណាយើងជ្រាកវាអញ្ចឹងហើយចាប់វាមកខ្លីៗហ្មងនេះបងប្អូនឃើញទេដីទៀតនេះនៅក្នុងដើមមើលទៅសស្ទូបអត់មានអីទេតែនៅខាងក្នុងនេះគឺដីចាឃើញទេបងប្អូនសត្វដីអញ្ចឹងពេលដែលធ្វើជ្រក់ឆ្ងាញ់គាត់ថាពេលមុនធ្វើនេះគឺរៀងពិបាកបន្តិចណាបងប្អូនបើសិនជាយើងធ្វើទៅវាមិនស្អាតទេពេលដែលយើងហូបទៅវាធំដីធំអីចឹងទៅចាវាក្រឹបក្រឹបក្នុងមាត់យើងអញ្ចឹងវាអត់ស្អាតចឹងការចាត់មាន2បែបហ្នឹងដែរខ្ញុំបរិຫານជូនហ្នឹងណាបងប្អូនយើងជ្រូកវិញវាជ្រូកវា4 5ទឹកអត់វាស្អាតលៀងវាតលតសទឹកលែងមានខ្មៅចាបងប្អូនអស់គ្នានេះគឺជាក្រអៅឈូកហើយក្រអៅឈូកនេះខ្ញុំនឹងយកវាមកធ្វើជ្រក់បងប្អូននេះខ្ញុំចិតវាលៀងសម្អាត3 4ទឹកចា3 4ដងហើយប៉ុន្តែនៅពេលដែលខ្ញុំយកវាទៅចិតជាកង់ខ្លីៗក៏ដូចជាសរសៃសរសៃហើយខ្ញុំនឹងលាងវាឲ្យបាន 3-4 ទឹកទៀតព្រោះថានៅខាងក្នុងនេះវាមានដីវាមានភក់អីនៅខាងក្នុងដើមនឹងទៀតណាបងប្អូនអត់ទាន់ស្អាតទេកុំឃើញកោសហើយលាងហើយប៉ុណ្ណេះថាស្អាតណាចាអត់ទាន់ស្អាតទេចាបងប្អូនអរគ្នាគ្រឿងគ្រឹះសម្រាប់ធ្វើជ្រក់ក្រអៅឈូកនេះគឺខ្ញុំមានអំបិលគ្រួសកន្លះស្លាបព្រាបាយស្ករត្នោត2ស្លាបព្រាបាយខ្ទឹមសមួយមើមធំហើយខ្ទឹមសខ្ញុំនេះគឺជាខ្ទឹមជ្រក់បងប្អូនជូរស្រាប់ហើយតែបងប្អូនអត់មានទេអាចប្រើខ្ទឹមស្រស់បានចាទឹកខ្មេះ3ស្លាបព្រាបាយទឹកត្រី3ស្លាបព្រាបាយខ្ញុំមានម្ទេសម៉ាឡេ4ផ្លែម្ទេសនេះបើសិនជាបងប្អូនចូលចិត្តហិលយើងប្រើម្ទេសក្រហមធម្មតាក៏បានឬក៏ដាក់ច្រើនជាងនេះក៏បានតាមការចូលចិត្តចាហើយយើងមានទឹកស្អាតធម្មតាកន្លះលីត្រហើយនឹងក្រអៅឈូកចាចាហើយក្រអៅឈូកនេះគឺខ្ញុំចិតលាងសម្អាតវារួចហើយនឹង1គីឡូបងប្អូនចាអញ្ចឹងគ្រឿងគ្រៅមានតែប៉ុណ្្នឹងទេអញ្ជើញបងប្អូនទៅមើលពីវិធីធ្វើទាំងអស់គ្នាអញ្ចឹងជាដំបូងគឺខ្ញុំដាក់ស្ករត្នោតដាក់អំបិលដាក់ទឹកខ្មេះហើយនឹងទឹកត្រីជាមួយទឹកស្អាតហ្នឹងចូលក្នុងឆ្នាំងហ្នឹងមិនបាច់ឆឹងស្ករទេបងប្អូនចានេះស្ករត្នោតឥឡូវយើងចាក់ទឹកខ្មេះចូលបន្ទាប់មកគឺទឹកត្រី
ហើយនឹងអំបិលតោះមកគឺទឹកចាទឹកស្អាតយើងនឹងអញ្ចឹងសម្រាប់ខ្ទឹមហើយនឹងម្ទេសចាំយើងយកទឹកនឹងទៅដាំឲ្យពុះចាំយើងដាក់វាហើយយើងដាក់វាតាមកពុះទៅយើងដាក់ចុះទៅព្រោះដាក់វាឥឡូវទៅវានេះពេកវាផុយពេកយើងពិបាកកិនចារំលាយស្ករជាមួយនឹងល្បាយទាំងអស់នឹងឲ្យវារលាយចូលគ្នាហើយយកទៅដាំឲ្យពុះបងប្អូនចាហើយខ្ទឹមជាមួយនឹងម្ទេសដែលយើងដាក់ស្ងោរនៅក្នុងទឹកជ្រក់ហ្នឹងគឺខ្ញុំយកវាមកកិនឲ្យម៉ត់ណាបងប្អូនចឹងយកវាទៅកិនចាអញ្ចឹងក្រោយពីកលុកម៉ត់ហើយគឺយើងយកមកចាក់នៅក្នុងទឹកជ្រក់របស់យើងដែលដាំហើយហ្នឹងណានិយាយទៅជ្រក់បែបនេះគឺធ្វើដូចជ្រក់ផ្សេងផ្សេងដែលខ្ញុំបានបង្ហាញជូនបងប្អូនដែរដូចជាជ្រក់ស្ពៃក្តោបជ្រក់មើមឆៃថាវចាមានច្រើនដែរហើយដែលខ្ញុំបានធ្វើបែបហ្នឹងណាបងប្អូនគាត់ថាគ្រឿងផ្សំជ្រក់ខ្លះពេលខ្លះវារៀងខុសគ្នាតិចតិចដែរហើយគាត់ដាក់គ្រឿងដែលយើងកិនបាញ់មិញមានម្ទេសមានខ្ទឹមហ្នឹងទៅគឺទឹកជ្រក់របស់យើងវាឡើងពណ៌ស្អាតនេះហើយទឹកជ្រក់ក្អៅឈូកនេះគឺយើងទុកវាឲ្យនៅក្តៅអ៊ុនអ៊ុនបានយើងចាក់ចូលហ្នឹងមិនមែនដាក់ទាំងក្តៅទេណាហើយដូចទឹកជ្រក់ខ្ញុំនេះវានៅក្តៅអ៊ុនអ៊ុនហើយពេលដែលយើងធ្វើទឹកជ្រក់ហ្នឹងដាំពុះយើងយកវាមកទុកឲ្យវារៀងនៅក្តៅអ៊ុនអ៊ុនណាចាហើយចាំយើងកិនម្ទេសកិនខ្ទឹមអីហ្នឹងដាក់លាយចូលហើយយើងអាចចាក់ចូលនៅក្នុងកៅឈូកយើងបានហើយពណ៌ឡើងស្រស់ហ្មងនេះទឹកជ្រក់នេះនេះខ្ញុំធ្វើនេះល្ងាចម៉ោង 7:00 ល្ងាចបងប្អូនហើយយើងអត់មានបើកភ្លើងបើកអីជាមួយអញ្ចឹងមើលទៅវារៀងពណ៌អត់សូវស្រស់ចាបើពេលព្រឹកវិញស្រស់ខ្លាំងអញ្ចឹងចាំពេលជ្រក់កៅឈូកជូរខ្ញុំនឹងបង្ហាញជូនបងប្អូនផងទៀតចាឥឡូវខ្ញុំចាប់ផ្ដើមដាក់កៅឈូកដែលខ្ញុំបានហាន់ហ្នឹងបានហាន់កង់ខ្លីៗនឹងចូលទៅក្នុងកឡកាយឈូកយើងអាចកាត់កង់វាជាខ្លីៗអញ្ចឹងក៏បានឬមិនអញ្ចឹងទេបងប្អូនអាចជ្រៀកវាជាសរសៃឆ្មាឆ្មាដូចយើងយកទៅញាំក៏បានដែរចា៎ហើយដោយសារខ្ញុំដាក់នេះវារៀងច្រើនណាស់បងប្អូនពេញ1គីឡូហើយ1គីឡូហ្នឹងប៉ុន្តែនៅពេលដែលយើងដាក់ទឹកជ្រក់ទឹកអីទៅគឺវាសពូនវាស្វិតសពូននៅសល់តែបន្តិចដែរទេស្វិតណាចា៎អញ្ចឹងអត់ត្រូវការផ្ទាស់អត់ត្រូវការអីទេបងប្អូនគាត់ថាយើងបើសិនជាវាដែកឡើងលើអីបងប្អូនយកកូនចានអីឬក៏កូនកែវអីយកមកសកាត់វាឲ្យវាលិចចូលក្នុងទឹកណាតែបើវាពេញព្រៀបល្អហើយមិនចាំបាច់ទេយើងដាក់វាហ្មងទៅចា៎ហើយខ្ញុំយកទឹកជ្រក់មកចាក់ចូលនៅក្នុងកឡហ្នឹងណាចានេះបងប្អូនចាក់ហើយហ្នឹងគឺយើងមើលទៅទឹកជ្រក់ហ្នឹងវានៅខាងក្រោមនេះប៉ុន្តែបន្តិចទៅវាសពូនណាចាអញ្ចឹងចាំមើលព្រលឹមឡើងខ្ញុំថតជូនបងប្អូនម្ដងទៀតនិយាយទៅយើងធ្វើបែបហ្នឹងជ្រក់តែមួយយប់ទេយើងអាចហូបបានទេ
អញ្ចឹងខ្ញុំយកវែកមកសង្កត់សង្កត់វាបន្តិចអញ្ចឹងទឹកកណ្ដៅអូនអូនមិនចេះមិនបន្តិចទៅគឺក្អៅឈូកយើងវាសពូនហ្នឹងគាត់ថាយើងកុំអាលបិទគម្របវាភ្លាមចាំវាសពូនចេញជាតិទឹកជ្រក់ហ្នឹងមកខាងលើក្អៅឈូកហើយវារៀងត្រជាក់បន្តិចចាំយើងបិទគម្របវាបាត់ជ្រក់ក្អៅឈូកនេះគឺយើងអាចធ្វើភ្លាមហូបភ្លាមបានប៉ុន្តែតើបងប្អូនដាក់ទឹកខ្មេះរៀងច្រើនបន្តិចឬមិនអញ្ចឹងទេយើងអាចច្របាច់ក្រូចឆ្មាឲ្យថែមអញ្ចឹងតែបើថាចង់ទុកឲ្យវាជូរឆ្ងាញ់បែបធម្មជាតិវាយើងទុកវាមួយយប់ឲ្យទៅចូលជាតិឆ្ងាញ់ល្អមិនពេញមួយគីឡូឥឡូវខ្ញុំប្រកបទៅគឺវាសពូនធ្លាក់ទៅក្រោមមិនតិចទៀតទៅគឺវាចេញជាតិទឹកមកខាងលើចាបងប្អូនអរគ្នានេះក្រោយពីខ្ញុំសកាត់វាមកសតុះទៅគឺវាចេញជាតិទឹកមកខាងលើនេះច្រើនណាចាអញ្ចឹងដល់ពេលយើងទុកវាមួយយប់ទៅគឺវាចេញច្រើនជាងនឹងទៀតគូកៅឈុកវាសពូនហើយអាទឹកជ្រក់របស់យើងនឹងវាមកផ្នែកខាងលើហ្នឹងអញ្ចឹងឥឡូវប៉ុណ្ណេះរួចរាល់យើងក្រោកវាហើយយើងរក្សាទុកមួយយប់យើងអាចទទួលទានបានហើយមិញពេញគីឡូឥឡូវស្រកតែនៅសល់ប៉ុណ្ណេះណាចាចាបងប្អូនសម្រាប់ជ្រក់ក្រអៅឈូករបស់ខ្ញុំនេះជួយនេះបងប្អូនខ្ញុំទុកមួយយប់ហើយវាស្រកនៅតែប៉ុណ្្នឹងឯងបងប្អូនឃើញឯងវីដេអូខាងដើមខ្ញុំពេលដែលដាក់ភ្លាមគឺវាឡើងពេញដល់លើតែដល់ពេលក្រអៅឈូកនឹងវាសពូនទៅនៅសល់ប៉ុណ្ណេះឯងហើយពេលដែលជូតទឹកជ្រក់របស់យើងវាឡើងសអញ្ចឹងចាឥឡូវខ្ញុំមានត្រីអាំងស្រាប់អញ្ចឹងហើយគឺខ្ញុំដួសក្អៅឈូកហ្នឹងយកមកភ្លក់ជូនបងប្អូនហ្មងរបៀបធ្វើគឺខ្ញុំបានបង្ហាញដូចខាងដើមមកអញ្ចឹងណាបងប្អូនពីច្រើនគឺយើងយកវាទៅធ្វើមុខម្ហូបឆាឬក៏ស្លម្ជូរកូនកាត់អីអញ្ចឹងណាបងប្អូនញោមក៏គេធ្វើបានដែរហើយសំខាន់ហ្នឹងគឺថាធ្វើជ្រក់អញ្ចឹងឆ្ងាញ់ហ្មងពេលយើងយកមកជ្រក់ទៅចេញពណ៌ស្អាតមែនទេនេះតែជាពណ៌រៀងស្វាយហ្នឹងឯងស្អាតហ៎ចាបងប្អូនជ្រក់ក្រអៅឈូករបស់ខ្ញុំបានជូរហើយហើយល្មមឆ្ងាញ់ហ្មងបងប្អូននេះនិយាយពីថាឡើងជូរអែមហើយស្រួយស្រាប់បងប្អូនឥឡូវចាំមើលខ្ញុំភ្លក់ឲ្យបងប្អូនមើលហើយថ្ងៃនេះខ្ញុំមានទាំងត្រីអាំងទៀតណាមានទាំងទិញត្រីស្រែបានលើអាំងយកមកផ្ទាប់មួយជ្រក់ចាផ្ទាប់មួយជ្រក់ក្រអៅឈូកហ្នឹងបងប្អូនបេះត្រីអាំងមកដុំមកបងមួយអែមមែនតើមកផ្អែមហើយស្វិតណាបងប្អូនត្រីតលេហើយនេះចាប់ដើមមានណាបងប្អូនតែអត់ទាន់សម្បូរទេត្រីតលេបែសាច់ត្រីមកដុំអញ្ចឹងមកចាផ្ទាប់មួយជ្រក់អៅឈូកយើងហ្នឹងពីរបីតងចេះទៅពេ
ិតជាពិសេសមែនតើតែជ្រក់ក្អៅឈូកនេះគឺឆ្ងាញ់ប្លែកពីជ្រក់ផ្សេងផ្សេងណាបងប្អូនបើសិនជាមិនធ្លាប់ធ្វើអីមើលវីដេអូនឹងហើយសាកធ្វើបានខ្ញុំធានាជូនថាឆ្ងាញ់ប្លែកមាត់ហ្មងចង់អរគុណច្រើនបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយចាជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតបងប្អូនអរគុណជម្រាបលាបាយបាយ